ញ៉ាំបាក់ទៅមួយទីពីរចាំខ្ញុំនឹងដើរខ្នងយូរទៅនោះទៅលេងខ្លាចមនុស្សហ្នឹងមកមកមួយទៀតផ្លោតមកទៀតអូបាត់គីងគូរច្រើនតកាយច្រើនអូហើយឡើងវិញមកបាទពីនេនៅនោះគ្នាស៊ីអត់ខ្លាចមនុស្សទេតែកែសាប់អីលើទីមកមកណាស់នេះណាហ៊ូម៉ាអត់ពីខោអីនេះងូតែងូមួយទៀតណាពីជុកនេះណាអូយយយយយនេះនេះនេះពីគូអត់តកែស្អាតជាងមកជុំនេះរ៉ាអត់ទៅមិនមែនណែអាឡាក់ទៅយឺមកផ្លែណាមកតិចហើយទៅតាមណាមកហើយណាទៅមើលហ្នឹងហើយមានដល់ទៅទៅហ្នឹងដល់ទៅបងមិនដល់